មានសុភមង្គល ក៏ប៉ុន្តែថ្ងៃនេះបើសុខភាពយើងល្អហើយ តែទៀតទៅហបៅប្រាក់ គ្មានប្រាក់សូម្បីតែមួយរៀល នឹងក៏មានសុភមង្គលដូចគ្នា ចា។ អញ្ចឹងថ្ងៃនេះខ្ញុំមានបុគ្គលមួយរូប អាចនិយាយបានថាគាត់គឺជានិស្សិតវ័យក្មេង ដែលមានចក្ខុវិស័យ និងចាចក្ខុវិស័យខ្ពស់ ដែលបានមើលឃើញនៅក្នុងគ្រោងការនេះ ចា។ ចឹងថ្ងៃនេះគាត់នឹងឡើងមកបង្ហាញពីគម្រោងនេះឲ្យបងប្អូនបានដឹងផងដែរ ចា។ ចង់ជួបជាមួយគាត់ដែរទេចា? ចា តែមុននឹងជួប នេះខ្ញុំសូមសំណូមពរ3យ៉ាង។ សូមទូថាបងប្អូននៅទីនេះពិតជាយកទូរស័ព្ទដៃមកជាមួយមែនទេ? ចា បើយកមកសូមលើកឡើងទាំងអស់គ្នា ហើយតាំងជាប្រព័ន្ធរំញ័រ បើសិនជាមិនមានការចាំបាច់ បិទទូរស័ព្ទក៏បានដែរ ចា។ ចឹងថ្ងៃនេះបើសិនជាបងប្អូនមិនមានការចាំបាច់ទេ សូមកុំដើរចេញចូលនៅក្នុងសិក្ខាសាលាញឹកញាប់ពេក ពីព្រោះថានៅពេលដែលដើរចេញចូលទៅ អាចមានការរំខានដល់អ្នកកំពុងតែមើល ចា។ ហើយមួយទៀត ថ្ងៃនេះបើមានសំណួរផ្សេងផ្សេង កុំតន់អាសួរអ្នកជិតខាងយើង ព្រោះថាថ្ងៃនេះគាត់ក៏ជាអ្នកថ្មីដែលយើងដែរ ចា។ តើបីយ៉ាងនេះថ្មីទេចា? ចា សិក្ខាសាលាយើងថ្ងៃនេះពិតជាមានសារៈសំខាន់មែនទែន ពីព្រោះថាបើបងប្អូនទៀងទាត់ស្ដាប់តាំងពីដើមរហូតដល់ចប់ នោះនឹងទទួលបានអត្ថប្រយោជន៍ត្រឡប់ទៅវិញ។ ត្រៀមជួបគាត់ហើយដែរចា? ជួបគាត់ហើយដែរចា? សូមជួបជាមួយលោកទីលំអែចា។ បាទ ព្រោះថ្ងៃនេះឃើញថាអស់លោកលោកស្រីអញ្ជើញមកនៅក្នុងអង្គនេះគឺច្រើនមែនតើ បាទ។ មកធ្វើអីបាទ? បាទ ដើម្បីធ្វើឲ្យជីវិតកាន់តែប្រសើរមែនទេបាទ? អញ្ចឹងហើយថ្ងៃនេះសួរថាតើមានបងប្អូនមកពីបណ្ដាខេត្តអត់បាទ? ចឹងសូមជួយប្រាប់តិចមក ពីខេត្តណាខ្លះបាទ? បាទ អូនអ្នកជំនាញសៀមរាបមួយបាទ។ តែជំនាញសៀមរាបមកពីណាទេបាទ? តែជំនាញកំពង់ចាមមួយទេបាទ? បាទ ថយលីតិចចឹងហើយ មានការមានកំពង់ចាមអត់បាទ? បាទ បាទ អូខេ ចឹងមកខាងវិញ ផ្ទះដៃជួអ្នកក្នុងវិញទាំងអស់គ្នាបាទ។ ចឹងថ្ងៃនេះស្វាគមន៍អស់លោកលោកស្រីមកចូលរួមស្ដាប់គ្រោងការ Happy Life Project។ ប៉ុន្តែមុននឹងយើងមកស្ដាប់គ្រោងការ Happy Life Project ខ្ញុំមានសំណួរមួយដើម្បីសួរទៅដល់អស់លោកលោកស្រី ហើយឲ្យយើងមកគិតរួមគ្នាថា តើជីវិតរបស់មនុស្សយើងដែលកើតមកដល់ថ្ងៃនេះ កើតមកដើម្បីទៅធ្វើការងារធ្ងន់ធ្ងរ ឬក៏កើតមកដើម្បីប្រើជីវិត? ទី1 ឬទី2បាទ? ទីបាទ។ ក៏ប៉ុន្តែតាមអ្វីក៏យើងមិនអាចប្រើជីវិតតាម ដោយសារតែបែបជីវិតដើមរបស់យើងគឺជាធម្មតាប្រើពេលបាទ 20រហូតដល់30 20រហូតដល់60ឆ្នាំទើបអាចឈប់សម្រាប់បាន គឺជាពេលវេលានៃរយៈពេល40ឆ្នាំដែលយើងខំប្រឹងប្រែងធ្វើការយ៉ាងធ្ងន់ធ្ងរបាទ។ ប៉ុន្តែខ្ញុំជឿជាក់យ៉ាងច្បាស់ថា បើសិនបើថ្ងៃនេះមានរូបបែបជីវិតថ្មីមួយ ដែលឲ្យអស់លោកលោកស្រីធ្វើការត្រឹមតែរយៈពេល3ទៅ5ឆ្នាំ ហើយអាចឈប់សម្រាប់ពេញមួយជីវិតតែម្ដង ល្អហើយបាទ? បាទ។ អញ្ចឹងហើយនៅថ្ងៃនេះផងដែរ យើងក៏មានបុគ្គលដែលគាត់ជាឧទាហរណ៍ ជាផុសតាមដែលប្រាប់ថា ការធ្វើការ3ទៅ5ឆ្នាំហើយអាចឈប់សម្រាប់បាននេះ គឺមានយ៉ាងពិតប្រាកដ។ ចង់ជួបគាត់អត់បាទ? ចឹងថ្ងៃនេះសូមឲ្យអស់លោកលោកស្រីផ្ទះដៃដើម្បីទស្សនាវីដេអូរបស់អ្នកស្រីរាសាខេមអស់នេះបាទ។ เกิดในอำเภอเชียงของจังหวัดเชียงรายค่ะ ซึ่งก็เป็นอำเภอจังหวัดเชียงรายแล้วก็ต้องบอกว่าสถานะในบ้านก็ถือว่าค่อนข้างมีฐานะยากจน อันนี้บางท่านฐานะที่เรารู้สึกเราก็มีฐานะชีวิตเรา แล้วก็ทำให้ชีวิตของเรา តែប្រាថ្នាសូមអ្វីយ៉ាងពីព្រះជាម្ចាស់ สิ่งที่เราเห็นมาตั้งแต่เด็กนะคะก็คือว่า អ្វីដែលគាត់តែឃើញតាំងពីតូចក៏គឺឃើញឪពុកម្ដាយឪពុកម្ដាយរបស់គាត់តែតែយំរាល់យប់ពេលចូលគេ คือทุกคืนนะคะ គឺយំរាល់យប់តែម្ដង ทำไมคุณแม่ต้องร้องไห้ គាត់ក៏គិតថាទេ ហេតុអីក៏ស្ត្រីម្នាក់មួយចឹងតែយំរហូតដូច្នេះ แล้วก็ គាត់ក៏បានមើលឃើញថាដោយសារតែគាត់មើលសៀវភៅធនាគារតាំងពីប្រាក់សូម្បីតែមួយសេន เรามีแรงบันดาลใจจาก ត ទាប់ពីគាត់បានទទួលនៅអារម្មណ៍បែបនេះ เราก็เลย គាត់បានប្រាប់ខ្លួនឯងថានឹងដាក់គោលដៅនៅក្នុងជីវិតគាត់នឹងរកវិធីทุกយ៉ាងដើម្បីធ្វើយ៉ាងម៉េចឲ្យមនុស្សស្រីម្នាក់នេះស្មើជារៀងរាល់យប់មុនពេលចូលគេងវិញ ทุกวันจะต้องไม่ร้องไห้ต่อไปนะคะนั่นคือเป้าหมายในชีวิตที่สำคัญ នេះឯងគឺជាអ្វីដែលជាគោលដៅធំបំផុតនៅក្នុងជីវិតរបស់គាត់ เชื่อมั่นว่าพระเจ้าทรง តែនេះគាត់គិតថាវាមិនមែនជារឿងចៃដន្យប៉ុន្តែគាត់ជឿជាក់យ៉ាងខ្លាំងថាព្រះជាម្ចាស់បានបញ្ជូនអំណាចនិងយុទ្ធវិធីមកឲ្យគាត់ คือหลังจากประสบความสำเร็จในชีวิตเปลี่ยนไปสิ้นเชิง បន្ទាប់ពីគាត់បានជោគជ័យនៅក្នុងគម្រោងនេះហើយអ្វីដែលធ្វើឲ្យជីវិតគាត់ផ្លាស់ប្ដូរខ្លាំងបំផុតគឺទាក់ទងទៅនឹងរឿងហិរញ្ញវត្ថុ สู่สังคมเสมอ គឺយើងមានអ្វីដែលអាចចែករំលែកដល់សង្គមបាន เขาเป็นคนที่ดีใจคออบอ้อมอารี គាត់គឺជាមនុស្សដែលមានទឹកចិត្តកក់ក្ដៅបានស្រឡាញ់អ្នកដទៃហើយ เขาจะคิด គាត់តែងតែគិតដល់ក្រុមគ្រួសារជាមុនជានិច្ច ครอบครัวที่ต้องมาก่อนเขาสามารถในระลึกให้พ่อแม่ได้ทุกอย่าง គាត់អាចផ្ដល់អ្វីៗគ្រប់យ៉ាងឲ្យឪពុកម្ដាយរបស់គាត់ เขาวางแผนงานให้พ่อแม่อยู่ยังไงกินกันยังไง គាត់តែងតែមានគម្រោងជានិច្ចថាតើម៉ាម៉ាគាត់ត្រូវញ៉ាំយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីមានសុខភាពល្អ รู้สึกภูมิใจมากจนพูดไม่ออก គាត់មានអារម្មណ៍ថាគឺមានមោទនភាពមែនទែនដែលគាត់អាចបញ្ចេញអារម្មណ៍នេះបាន ของคนใหม่ว่า ថ្ងៃនេះគាត់ចង់និយាយដល់បុគ្គលរបស់ដែលគាត់ជាអ្នកថ្មីមកនៅក្នុងក្រុមនេះគ្មានអ្នកណាម្នាក់ដែលពូកែតាមថ្ងៃដែលយើងចាប់ដំណើរទេបាទ ในอดีตคุณเป็นใครไม่สำคัญ អ្នកអ្នកណាអ្នកទាំងអស់នេះជាអ្វីក៏មិនសំខាន់ប៉ុន្តែអ្វីដែលសំខាន់បំផុតតើនៅថ្ងៃស្អែកអ្នកទាំងអស់នេះនឹងក្លាយទៅជាអ្នកណាបាទសូមអ្នកឲ្យជួយវីដេអូដែលខ្ញុំបានបាទបាទចឹងហើយថ្ងៃនេះក្រោយពីអ្នកស្រីរាសាខាមែនក៏មានបុគ្គលជាច្រើនដែលគាត់ប្រើរយៈពេល3ទៅ6ខែអាចទទួលបាន3000ដុល្លារក្នុងមួយខែ2ទៅ3ឆ្នាំអាចទទួលបាន30000ដុល្លារក្នុងមួយខែហើយ3ទៅ5ឆ្នាំចូលនិវត្តន៍តែនៅតែមានប្រាក់ហូរចូលរហូតថាប្រសិនបើលទ្ធផលថ្ងៃនេះអាចកើតលើខ្លួនអស់លោកលោកស្រីដែលនៅក្នុងបន្ទប់នេះបានល្អហើយបាទចឹងហើយថ្ងៃនេះយើងត្រូវតែមករៀនសូត្រអំពីសម័យកាលមួយបាទគឺសម័យកាល x ស្មើនឹង y x តាមឲ្យអាជីពហើយ y គឺជាលទ្ធផលគ្រប់លទ្ធផលនៃការឡើងគឺការឡើងដោយការទៅធ្វើអាជីពបាទចឹងថ្ងៃនេះយើងមកមើលគេនិយាយថាអាជីពនឹងបង្កើតចំណូលហើយចំណូលនឹងប្រាប់នៅរូបភាពនៃជីវិតចឹងគេនិយាយថាប្រសិនបើមានចំណូលទៀតបានន័យថាអ្នកមានគុណភាពជីវិតក៏ទាបតែថាប្រសិនបើអ្នកអស់មានចំណូលខ្ពស់នៅកន្លែងនេះខ្ញុំសូមប្រាប់ថាមានឱកាសមានគុណភាពជីវិតខ្ពស់ហើយវិញខ្ញុំប្រាប់ថាមានឱកាសបាទអស់លោកលោកស្រីអាចសង្កេតឃើញថាបុគ្គលជាច្រើនគាត់មានប្រាក់ប៉ុន្តែអត់មានពេលវេលានឹងហៅថាគុណភាពជីវិតខ្ពស់អត់បាទឬក៏ថ្ងៃនេះមានចំណូលខ្ពស់ប៉ុន្តែឈឺរាល់ថ្ងៃគេនឹងមន្ទីរពេទ្យរាល់ថ្ងៃនឹងហៅថាគុណភាពជីវិតខ្ពស់អត់បាទចឹងថ្ងៃនេះគុណភាពជីវិតខ្ពស់គឺអ្វីគុណភាពជីវិតខ្ពស់ថ្ងៃនេះគឺត្រូវតែមានរឿង3យ៉ាងទី1គឺឥស្សរភាពថវិកា100%ទី2គឺពេលវេលា100%ហើយទី3គឺសុខភាព100%នេះទើបយើងហៅថាជាសេចក្តីសុខបែប100%បាទចឹងថ្ងៃនេះយើងមកមើលតើឥស្សរភាពថវិកា100%គឺយ៉ាងម៉េចឥស្សរភាពនេះដែលយើងនិយាយថាឥស្សរភាពថវិកា100%មិនសំដៅថាថ្ងៃនេះអស់លោកលោកស្រីមានប្រាក់ច្រើនប៉ុណ្ណាប៉ុន្តែយើងសំដៅទៅលើថាអស់លោកលោកស្រីមានប្រាក់ហើយអាចប្រើវាបានច្រើនប៉ុណ្ណាដោយមិនចាំបាច់កង្វល់ថាវានឹងអស់នៅថ្ងៃណាបាទចឹងថ្ងៃនេះឧទាហរណ៍អស់លោកលោកស្រីចូលទៅក្នុងហាងបាទចង់ញ៉ាំអីក៏មកនឹងតាមម្ដងមិនបាច់មើលតម្លៃឬក៏អស់លោកលោកស្រីចូលទៅក្នុងគេថាហាងលក់ខោអាវឬក៏ហាងលក់កាបូបផ្សេងៗគឺមិនចាំបាច់មើលតាមតម្លៃស្រឡាញ់ណាទិញយកនឹងតែម្ដងឬក៏យើងទៅដើរលេងតាមប្រទេសនាំតែគ្រួសារទៅតែម្ដងបាទមិនចាំបាច់គិតថាត្រូវចំណាយអស់ប៉ុន្មានទេបាទក៏ប៉ុន្តែអ្វីដែលខ្ញុំនិយាយមកអ្វីនេះថាប្រសិនបើក្នុងមួយខែអស់លោកលោកស្រីមានចំណូលក្នុងមួយខែរាប់រយដុល្លារអាចមើលចាំបានទេបាទចុះដល់រាប់ពាន់ប្រហែលហើយចុះដល់រាប់ម៉ឺនបាទចឹងថ្ងៃនេះយើងមកមើលថាប្រសិនបើថ្ងៃនេះយើងមានចំណូលក្នុងមួយខែ30000ដុល្លារតើឥស្សរភាពរបស់យើងបានប៉ុន្មានថវិកាគឺ100%ពេលវេលា100%ហើយសុខភាពក៏100%តែថាប្រសិនបើថ្ងៃនេះយើងមានចំណូលក្នុងមួយខែ3000ដុល្លារបាទចឹងអ្វីវិញអ្វីដែលខ្ញុំនិយាយគឺនៅកន្លែងនេះយើងស្មើនឹង10%បើធៀបទៅនឹងសេចក្តីសុខបែប100%តែថាបើនិយាយដល់ពេលវេលាបាទនៅក្នុងបន្ទប់នេះមានអស់លោកលោកស្រីជាបុគ្គលិកដែលយកចិត្តអត់បាទបាទថ្ងៃនេះពេលវេលារបស់យើងត្រូវលក់ឲ្យណាគេបាទតែបាទអញ្ចឹងនៅពេលហ្នឹងគឺពេលវេលារបស់យើងមិនដែរគឺមិនមានពេលសម្រាប់ខ្លួនឯងឬក៏លោកលោកស្រីថាហេខ្ញុំមកមានធ្វើការអូខេ ខ្ញុំជាម្ចាស់ខ្ញុំជាថៅកែប៉ុន្តែនៅខណៈពេលហ្នឹងដូចគ្នាមុខរបរឬក៏អាជីពហ្នឹងជាម្ចាស់នៅពេលវេលារបស់យើងតែអស់លោកស្រីចំណាយពេលក្នុងមួយថ្ងៃនេះមិនអាចពេលគ្រប់ម៉ោងផងបាទចឹងនៅកន្លែងនេះយើងឲ្យប៉ុន្មានបាទ30%បាទចឹងយើងនិយាយដល់រឿងពេលវេលាបាទចឹងពេលវេលាថាប្រសិនយើងនិយាយដល់រឿងសុខភាពបាទថាប្រសិនបើថ្ងៃនេះអស់លោកស្រីទៅមន្ទីរពេទ្យត្រួតពិនិត្យសុខភាពអត់មានជំងឺទឹកនោមផ្អែមលើឈាមឬក៏ជំងឺបេះដូងអ្វីផ្សេងៗនៅកន្លែងនេះយើងឲ្យស្មើនឹង80%ហើយនេះយើងឲ្យស្មើនឹង80%បាទពីព្រោះថាយើងជាមនុស្សចេះឈឺអត់បាទបាទអញ្ចឹងនៅថ្ងៃនេះគឺ80%បានន័យថាមនុស្សយើងរាល់ថ្ងៃទោះបីមិនឈឺក៏ប៉ុន្តែកោសិកាសេលក្នុងខ្លួនរបស់យើងត្រូវបានខូចជារាល់ថ្ងៃអស់លោកស្រីអាចសង្កេតបានថាកាលពី5ឆ្នាំមុននិងឥឡូវខុសគ្នាបាទបាទចឹងនៅកន្លែងនេះយើងធ្វើមិនបានថាតើសេចក្តីសុខយើងនៅសល់ប្រមាណដល់យើងយក10បូក30បូក80ស្មើនឹង120 120ចែកនឹងសេចក្តីសុខ80% 3ហ្នឹងគឺយើងស្មើនឹង40%ចឹងហើយយើងមកមើលហេតុអីយើងត្រូវតែឆែកសេចក្តីសុខរបស់យើងដល់ពេលដែលអស់លោកស្រីឃើញថាសេចក្តីសុខរបស់ខ្លួនឯងនៅសល់តែ40%យើងចង់បានវាអត់បាទយើងត្រូវការវាឲ្យលើសនឹងឬក៏ដល់70%តែម្ដងមែនទេបាទចឹងថ្ងៃនេះយើងមកមើលបាទមើលអាជីពលើសកលលោកអាជីពខ្លះគឺរកប្រាក់បានច្រើនមែនទែនប៉ុន្តែបែរជាអត់មានពេលវេលាហើយថែមទាំងអត់មានសុខភាពទៀតសម្រាប់អាជីពខ្លះទៀតរកបានប្រាក់តិចហើយតែមានពេលវេលាណាបាទតែសំខាន់នេះអត់មានសុខភាពប៉ុន្តែសម្រាប់អាជីពខ្លះទៀតគឺអត់មានទាំង3យ៉ាងតែម្ដងចឹងថ្ងៃនេះអ្វីដែលយើងត្រូវការគឺប្រាក់ពេលវេលានិងសុខភាពទាំង3យ៉ាងមែនទេបាទចឹងថ្ងៃនេះដើម្បីឲ្យបាន3យ៉ាងនេះគឺធ្វើយ៉ាងម៉េចបាទចឹងថ្ងៃនេះគឺខ្ញុំនិយាយថាគុណភាពជីវិតពូគឺត្រូវតែមានរឿង3យ៉ាងថវិកាពេលវេលានិងសុខភាពបែប100%ដើម្បីថ្ងៃនេះអស់លោកលោកស្រីអាចមានឱកាសមានគុណភាពជីវិតខ្ពស់អ្វីដែលយើងត្រូវមករៀនសូត្រមុនគេគឺទាក់ទងទៅនឹងរឿងអីគេបាទផ្នែកហិរញ្ញវត្ថុគឺវិធីរកលុយរបស់មនុស្សលើសកលលោកបាទថ្ងៃនេះយើងនឹងមកសិក្សាអំពីវិធីរកលុយលើសកលលោកជាផ្នត់គំនិតរបស់សេដ្ឋីជំនាញខាងផ្នែកហិរញ្ញវត្ថុ Robert T. Kiyosaki ដែលគាត់បាននិយាយថាមនុស្សនៅលើសកលលោកនេះត្រូវបានបែងចែកចេញជាពីរផ្នែកខាងឆ្វេងនិងខាងស្ដាំខាងឆ្វេងយើងហៅថា active ហើយខាងស្ដាំយើងហៅថា passive បាទអញ្ចឹងបានន័យថា active បានន័យថាបញ្ចេញកម្លាំងគឺមានចំណូលហើយ passive បានន័យថាមិនបាច់បញ្ចេញកម្លាំងក៏មានចំណូលដល់ថ្ងៃនេះយើងមកមើល active active គឺជាបុគ្គលទាំងឡាយណាដែលគាត់ត្រូវតែបញ្ចេញកម្លាំងទើបអាចរកប្រាក់បានទីមួយគឺ E employee employee គឺជាបុគ្គលដែលគាត់ធ្វើការរាល់ថ្ងៃដល់ចុងខែក៏ទទួលប្រាក់ខែបាទចឹងសួរថាធម្មជាតិរបស់មនុស្សចង់បានលុយច្រើនទេបាទអត់បាទអញ្ចឹងគាត់ខំរត់មកក្រុម S self employed self employed គឺជាបុគ្គលទាំងឡាយណាដែលគាត់មានអាជីវកម្មផ្ទាល់ខ្លួនបាទលក់លទ្ធផលឲ្យខ្លួនឯងបានន័យថាមានចំណូលច្រើនគាត់ទៅបើកហាងធំធំស្អាតស្អាតដាក់ម៉ាស៊ីនត្រជាក់ឲ្យយើងចូលទៅទិញអីវ៉ាន់នៅកន្លែងហ្នឹងនឹងគឺជាក្រុម S អញ្ចឹងនេះឧទាហរណ៍លោកដុកទ័រគាត់ធ្វើការនៅពេលរដ្ឋបាទគាត់ក៏ទទួលប្រាក់ខែរដ្ឋគាត់គឺជាក្រុម E ដល់ពេលណាដែលគាត់ចង់បានចំណូលច្រើនគាត់ត្រឡប់មកផ្ទះវិញគាត់ក៏បាន clinic ផ្ទាល់ខ្លួនគាត់ក៏ក្លាយទៅជាមនុស្សក្រុម S ឬក៏លោកគ្រូបង្រៀននៅពេលដែលគាត់ទៅធ្វើការនៅសាលារដ្ឋគាត់ក៏បានប្រាក់ចំណូលមកគាត់ក៏ជាក្រុម E នៅពេលដែលគាត់ចង់បានចំណូលច្រើនក៏ត្រឡប់មកផ្ទះវិញបើបង្រៀនគួរឬក៏ដើរបង្រៀនតាមផ្ទះក៏ក្លាយទៅជាក្រុម S បានដូចច្រើនទេបាទបាទថ្ងៃនេះយើងអត់មានអត្ថន័យថាអាជីពរបស់អស់លោកលោកស្រីនៅក្នុងបន្ទប់នេះមិនល្អទេបាទតែថាប្រសិនបើមានអ្វីដែលប្រសើរជាងជីវិតដល់ថ្ងៃអស់លោកលោកស្រីចង់ផ្លាស់ប្ដូរអត់បាទចង់បាទចឹងថ្ងៃនេះខ្ញុំជឿថាអស់លោកលោកស្រីនៅក្នុងបន្ទប់នេះតែងតែចង់ក្លាយជាអ្នកមានក៏ប៉ុន្តែរបស់បានប្រាប់ថាប្រសិនបើអ្នកចង់ក្លាយជាអ្នកមានអ្នកត្រូវតែនៅខាងស្ដាំដៃតែម្ដងហើយគួរជាបុគ្គលនៅស្ដាំដៃឯងដែលមានឱកាសគង់វង្សបាទចឹងគឺថ្ងៃនេះយើងមកមើលថាតើ passive មានណាគឺ B business owner business owner គឺជាបុគ្គលទាំងណាដែលមានប្រព័ន្ធនិងមនុស្សធ្វើការឲ្យដោយមិនបាច់បញ្ចេញកម្លាំងក៏ប៉ុន្តែនៅតែបានប្រាក់បាទឧទាហរណ៍បាទដូចជាម្ចាស់ប្រព័ន្ធទូរស័ព្ទបាទថ្ងៃនេះនៅពេលដែលអ្នកអស់លោកស្រីប្រើប្រព័ន្ធទូរស័ព្ទរបស់គាត់បាទបញ្ចូលលុយរាល់ថ្ងៃនិយាយរាល់ថ្ងៃលុយបានទៅណាគេបាទតែស្គាល់យើងទេយើងស្គាល់គាត់ទេតែអ្នកណាអ្នកមានបាទចឹងហើយអស់លោកស្រីដឹងយ៉ាងច្បាស់ណាស់គឺធ្វើទៅឲ្យបុគ្គលខាងនោះគាត់ខ្លាចជាអ្នកមាននេះគឺជាបុគ្គលដែលមិនធ្វើការដល់ខ្លួនឯងទេតែគេប្រើប្រព័ន្ធធ្វើការរកប្រាក់ឲ្យគេហើយបុគ្គលមួយទៀតគឺក្រុម I investor investor គឺជាបុគ្គលដែលណាដែលគាត់ជាអ្នកវិនិយោគទុនធំមានលុយច្រើនច្រើនរកស៊ីឆ្លងទេលេងអាចោលណាគ្រាប់បាទឬក៏លេងហ៊ុនជាដើមបាទនឹងគឺជាមនុស្សក្រុម I បានន័យថា យកលុយទៅតលុយប្រើលុយឲ្យធ្វើការឲ្យគាត់បាទចឹងនៅពេលដែលអស់លោកលោកស្រីបានស្ដាប់ដល់រឿងលុយមួយជ្រុងហើយអស់លោកលោកស្រីអាចស្វែងយល់បានថាតើរាល់ថ្ងៃនេះអស់លោកលោកស្រីរស់នៅខាងឆ្វេងឬក៏ខាងស្ដាំឆ្វេងឬក៏ស្ដាំតែថាបើសិនបើអាចជ្រើសរើសបានចង់នៅខាងឆ្វេងឬក៏ខាងស្ដាំបាទខ្ញុំក៏ដូចគ្នាបាទចង់នៅខាងស្ដាំបាទតែនេះយកមកមើលថាតើការអាចនៅខាងស្ដាំដៃបានពិបាកបែបណាបាទដល់ថ្ងៃនេះលោករ៉ូបឺតនិយាយថាការដែលអាចស្ដាំដៃបានគឺប្រើពេលវេលា20ទៅ30ឆ្នាំឬរហូតដល់40ឆ្នាំយូរហើយបាទឆ្ងល់ហើយយូរដល់ណាដោយសារតែទីមួយត្រូវតែមានដើមទុនច្រើនត្រូវតែមានចំណេះដឹងត្រូវតែមានបទពិសោធន៍ត្រូវតែមានបពុហើយការសំខាន់គឺយើងព្រមនឹងគេថាប្រឈមមុខនឹងការខាតបង់បាទចឹងថ្ងៃនេះប្រសិនបើ Happy Life ចេញក្នុងបែបថ្មីឲ្យអស់លោកស្រីមិនចាំបាច់ប្រើពេល20ទៅ30ឆ្នាំ2ទៅ3ឆ្នាំអាចមកស្ដាំដៃបានដើមទុនមិនបាច់មានច្រើនចំណេះដឹងបទពិសោធន៍បពុការប្រឈមមុខមិនបាច់មានទាំងអស់ល្អហើយចឹងបាទការមកស្ដាំដៃយើងងាយជាងមុនទេងាយបាទចឹងថ្ងៃនេះយើងមកមើលពីខ្សែជីវិតរបស់មនុស្សទូទៅបាទដល់គេនិយាយថាពីអាយុពីកើតរហូតដល់អាយុ20ឆ្នាំគឺជាជីវិតដែលខំប្រឹងដែលថាពឹងពាក់ពី20រហូតដល់40គឺជាជីវិតដែលប្រឹងប្រែងរកចំណូលហើយពី40រហូតដល់60ខំប្រឹងប្រែងបង្កើតទ្រព្យសម្បត្តិ60ទៅក៏គេថាខ្ញុំនឹងអាចឈប់សម្រាកចូលនិវត្តន៍បានបាទអញ្ចឹងនេះគឺយើងប្រើពេល20ទៅ30ឆ្នាំក្នុងជីវិតនេះដើម្បីធ្វើការរកប្រាក់ហើយអាចឈប់សម្រាកនៅអាយុ60ក៏ប៉ុន្តែអស់លោកស្រីដែរឃើញទេបាទបុគ្គលខ្លះគាត់ដល់60ហើយមិនទាន់បានឈប់សម្រាកផងដែរឃើញទេបាទចុះថ្ងៃនេះប្រសិនបើ Happy Life ចេញឲ្យអស់លោកស្រីប្រើពេល2ទៅ3ឆ្នាំ3ឆ្នាំនេះធ្វើឲ្យពេញកំហឹងធ្វើចប់ឈប់សម្រាករហូតតែម្ដងល្អហើយបាទបាទចឹងថ្ងៃនេះយើងត្រូវតែមកមើលខ្សែជីវិតបែបថ្មីបាទតែខ្សែជីវិតដែលគេហៅថាអាចមានឱកាសនឹងជួបបញ្ហាទាំងផ្ទាល់ហើយអាចឲ្យយើងមិនអាចឈប់សម្រាកបានថាប្រសិនបើថ្ងៃនេះយើងនឹងថាដំណើរផ្លូវនៅក្នុងជីវិតរបស់យើងអាចនឹងមានឱកាសបែបនេះកើតឡើងតើយើងត្រូវតែរៀបចំខ្សែជីវិតយើងឲ្យល្អហើយបាទហើយការសំខាន់ឧទាហរណ៍ថាថ្ងៃនេះអស់លោកលោកស្រីចង់មានផ្ទះដ៏ស្អាតត្រូវមានប្លង់ដ៏ស្អាតជាមុនមែនទេចង់ថ្ងៃនេះចង់មានជីវិតដ៏ល្អប្រសើរយើងបានរៀបចំប្លង់ជីវិតរបស់យើងហើយហើយអញ្ចឹងថ្ងៃនេះយើងត្រូវតែគិតថាតើយើងត្រូវរៀបចំគោលដៅជីវិតរបស់យើងយ៉ាងដូចម្តេចអញ្ចឹងថ្ងៃនេះយើងត្រឡប់មករៀនអំពីសមីការ X ស្មើនឹង Y ដដែលគឺអាជីពនិងលទ្ធផលបាទដល់ថ្ងៃនេះនៅក្នុងគម្រោងនេះយើងកំពុងតែបង្រៀនអស់លោកលោកស្រីឲ្យយក Y ជាអ្នកកំណត់ជីវិតតែតាំងពីដើមមកគឺយើងយក X ជាអ្នកកំណត់ជីវិតរបស់យើងឧទាហរណ៍ថាយើងចង់អីមកក៏យើងទៅធ្វើការងារនឹងស្រឡាញ់ការងារអីក៏យើងទៅធ្វើការងារនឹងឪពុកម្ដាយគាត់ធ្វើការងារអ្វីគាត់ប្រកបមុខរបរអ្វីយើងក៏ទៅបន្តពីគាត់សួរថាយើងខុសទេអត់ខុសទេបាទដូចនេះយើងឧទាហរណ៍ងាយៗបុគ្គលម្នាក់គាត់រៀនចប់មកហើយគាត់ទៅធ្វើជំនាញរបស់គាត់ដល់បែប professional តែម្ដងហើយគាត់អាចមានចំណូលក្នុងមួយខែ1000ដុល្លារប៉ុន្តែខ្ញុំសួរថាគាត់ចង់បាន2000ទេគាត់ចង់បាន3000ទេតែអ្នកគេឲ្យគាត់មានទេចឹងថ្ងៃនេះយើងត្រូវតែមកសួរខ្លួនឯងថាខ្ញុំចង់បាន3000ខ្ញុំចង់បាន30000ខ្ញុំចង់បាន50000ធ្វើអីគេទៅបានបែបហ្នឹងហើយថ្ងៃនេះផងដែរយើងមានបុគ្គលដែលគាត់ជាបុគ្គលយក Y កំណត់ជីវិតរបស់គាត់គឺអ្នកស្រី Plaza Campbell Plaza Campbell ដែលដើមរបស់គាត់គឺជាស្ត្រីធម្មតាជាស្ត្រីលក់គ្រឿងសម្អាងប៉ុន្តែថ្ងៃនេះ Plaza Campbell ផ្លាស់ប្ដូរជីវិតជាមួយគម្រោង Happy Life Project ត្រឹមតែ5ឆ្នាំដោយរាល់ថ្ងៃ Plaza Campbell មានអីគេបាទមាន Lamborghini បាទជាយានជំនិះមាន Porsche មាន Harley មាន Hummer ហើយការសំខាន់បំផុតអ្នកស្រី Plaza Campbell មានអូតែជាគេថាជាសន្តាគារផ្ទាល់ខ្លួនតែម្ដងបាទថាបើសិនបើនៅក្នុងគម្រោងនេះឲ្យអស់លោកលោកស្រីចង់បញ្ចប់បានសន្តាគារផ្ទាល់ខ្លួនចឹងល្អហើយបាទបាទចឹងហើយក្រៅពីអ្នកស្រីរាសាខមមិនក៏មានបុគ្គលម្នាក់ទៀតគឺលោកផាត់ឆៃរឿងស៊ីលោកផាត់ឆៃរឿងស៊ីដែលនៅដើមរបស់គាត់គឺជាដុកទ័រដែលរៀនចប់អស់សញ្ញាបត្រច្រើនមែនតើហើយជា6សញ្ញាបត្រដុកទ័រមានមុខមាត់បាទមានគេគោរពប៉ុន្តែអ្វីដែលគាត់ចង់ប្រាប់ថាគឺអាជីពមិនអាចឆ្លើយតបទៅនឹងតម្រូវការជីវិតរបស់គាត់ហើយគាត់ក៏បានសម្លឹងឃើញគម្រោង Happy Life Project ជា